ការសម្រេចចិត្តធំធំដែល Solskjaer និងថ្នាក់ដឹកនាំក្លឹប Man U ត្រូវសម្រេចដើម្បីពង្រឹងក្រុមសម្រាប់រដូវកាលថ្មីបរាជ័យក្រោមថ្មីជើង Villarreal ដែលមានធនធានតិចតួចជាងនៅក្នុងវគ្គប្រដាច់ព្រាត់ UEFA Europa League កាលពីថ្ងៃទី26ខែឧសភាឆ្នាំ2021មានន័យថា Manchester United បញ្ចប់រដូវកាលដោយដៃទទេទៀតហើយក្រោមការដឹកនាំរបស់លោក Ole Gunnar Solskjaer ពិតណាស់ថាវាហាក់ដូចជាមិនសមឡើយបើយកការចាញ់ក្នុងលក្ខណៈហេងសួយដោយការសុទ្ធបាល់16ម៉ែត្រកាត់សេចក្តីដែលសម្រាប់ចុងក្រោយដោយអ្នកចាំទីទល់និងអ្នកចាំទីនោះមកធ្វើជាខ្នាតវាតម្លៃសមត្ថភាពការងារទាំងមូលរបស់លោក Solskjaer នៅ Old Trafford ប៉ុន្តែវាប្រកាសណាស់ថាលោក Solskjaer កំពុងប្រឈមជាមួយការពិតមិនសូវល្អមួយចំនួននឹងការសម្រេចចិត្តធំធំដែលលោកត្រូវធ្វើមុនរដូវកាល 2021-2022 ចូលមកដល់បើយើងក្រឡេកទៅអតីតកាលសម្បីលោក Sir Alex Ferguson ក៏មិនមែនមកបង្វឹក Man U ភ្លាម Man U លើកពានផ្លែតនោះដែរកំពូលអ្នកចាត់ការជំនឿ Scotland រូបនេះបានចូលដឹកនាំក្រុមធំ Man U ក្នុងឆ្នាំ1986តែលោកត្រូវការពេលរហូតដល់ឆ្នាំ1990ទើបបាននាំ Man U លើកពានជាលើកដំបូងក្នុងតំណែងរបស់ខ្លួនគឺពាន FA Cup រដូវកាល1989-1990ដែលក្រុមបេសាច់ក្រហមផ្ដួល Crystal Palace ក្នុងវគ្គបដិព្រាត់តាមរយៈគ្រាប់បាល់របស់ Lee Martin នៅក្នុងការលេងឡើងវិញលើកទី2នោះជាចំណុចចាប់ផ្ដើមនៃជោគជ័យមហិមារបស់លោក Sir Alex នៅក្លឹបមួយនេះមកទល់នឹងឆ្នាំ2021នេះមានរយៈពេល4រដូវកាលហើយដែល Man U មិនឈ្នះពានអ្វីសោះតាំងពីក្រោយពេលលើកពាន League Cup និង Europa League 2016-2017ក្នុងយុគអ្នកចាត់ការ Jose Mourinho មកនៅក្នុងក្លឹបធំដូចជា Man U នេះវាពិតជាពេលដ៏វែងណាស់អ្នកចាត់ការណាក៏ដោយដែលធ្វើការនៅទីនេះដឹងយ៉ាងច្បាស់ថាភាពរឹងមាំនៃតំណែងរបស់ពួកគេគឺអាស្រ័យលើលទ្ធផលដែលក្រុមទទួលបានហ្វៃបាមិនបានពៀនតែមានចំណុចវិជ្ជមានច្រើនដែរនៅក្នុងក្រុមបេសាយក្រហមរដូវកាល 2020-2021 ដែលជួយរក្សាតំណែងលោក Solskjaer ជាអ្នកចាត់ការបន្តទៀតក្នុងខែមករាឆ្នាំ2021 Man U ជាក្រុមប្រជែងជើងឯក Premier League 1នឹងថែមទាំងបានឈរកំពូលតារាងទៀតផងទោះបីជាបានត្រឹមរយៈពេលខ្លីក៏ដោយយ៉ាងហោចណាស់ក៏កីឡាកររបស់លោក Solskjaer បានព្យាយាមទាំងអស់គ្នានឹងបញ្ចប់រដូវកាលក្នុងឋានៈជាជើងឯករងដែរគឺនៅពីលើក្រុមការពារជើងឯក Liverpool ទៅទៀតមួយទៀតគឺការឡើងដល់វគ្គផ្ដាច់ព្រាត់ Europa League បន្ទាប់ពី Man U បានចាញ់ក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់3ពានរង្វាន់ផ្សេងគ្នាក្នុងរដូវកាល 2019-2020ប៉ុន្តែតាមពិតទៅមិនថា Man U ចាញ់ឬឈ្នះ Villarreal នោះទេគោលដៅរបស់លោក Solskjaer នៅ Man U មិនមែនពាន Europa League ឡើយផ្ទុយទៅវិញគឺ Premier League និង Champions League ដែលអ្នកចាត់ការជំនឿជាតិ Norwich ចង់បានពិតប្រាកដប៉ុន្តែសមត្ថភាពក្រុមមិនទាន់ល្អគ្រប់គ្រាន់ដើម្បីយកវាបានតាមបកិច្ចបន្តរបស់លោក Solskjaer គឺបន្ថយគម្លាតសមត្ថភាពរបស់ Man U ជាមួយ Man City Chelsea និង Liverpoolបន្ទាប់លោក Solskjaer ត្រូវការការគ្រប់គ្រងជាកញ្ចប់លុយពីម្ចាស់ក្លឹបក្រោយពេលចាញ់ Villarreal ក្នុងវគ្គបដិព្រាត់ Europa League លោក Solskjaer ត្រូវបានអ្នកសារព័ត៌មានសួរថាតើការពង្រឹងក្រុម Man U ត្រូវធ្វើតាមរយៈការនាំចូលកីឡាករល្អៗថែមឬលោក Solskjaer តបថាខ្ញុំមានក្តីសោមនស្សចំពោះការខិតខំចំណង់និងការបដិញ្ញាចិត្តរបស់កីឡាករបច្ចុប្បន្នខ្ញុំមិនអាចបន្ទោសពួកគេបានសោះឡើយពួកយើងប្រហែលជាបានធ្វើបានដូចអ្វីដែលគ្រប់គ្នាអាចស្រមៃដល់ពួកយើងត្រូវការធ្វើការប្រសើរជាងនេះធ្វើការឲ្យខ្លាំងជាងនេះនិងឆ្លាតជាងនេះប៉ុន្តែពួកយើងត្រូវការកីឡាករ2ឬ3អ្នកបន្ថែមទៀតដើម្បីពង្រឹង11អ្នកដំបូងនិងក្រុមទាំងមូលខ្ញុំប្រកាសថាគូប្រជែងរបស់ពួកយើងនឹងពង្រឹងក្រុមរបស់ពួកគេ
ដូច្នេះយើងក៏ចង់ពង្រឹងក្រុមរបស់យើងតាមដែលអាចធ្វើទៅបានដែរលោកសុកសៀាដឹងពីតំបន់ដែលលោកត្រូវការពង្រឹងនិយាយចំគឺខ្សែការពារកណ្ដាលម្នាក់ខ្សែបំរើកណ្ដាលម្នាក់ខ្សែបំរើខាងស្ដាំម្នាក់និងខ្សែប្រយុទ្ធម្នាក់ប៉ុន្តែការខាត់បងចំណូលយ៉ាងច្រើនដោយសារជំងឺ Covid-19 ធ្វើឲ្យមានការលំបាកសម្រាប់ Menu ចំពោះលទ្ធភាពចាយលុយច្រើនបែបនោះសហប្រធានក្លឹប Menu លោក Joel Glazer នឹងថ្លែងនៅក្នុងវេទិកាអ្នកគាំទ្រក្លឹបបិសាចក្រហមជាលើកដំបូងនៅថ្ងៃទី4ខែមិថុនានេះអ្នកកំពុងរងការរិះគន់ច្រើនស្រាប់ផងគេកំពុងចង់ដឹងខ្លាំងថាតើលោក Glazer នឹងសន្យាអ្វីខ្លះជុំវិញការផ្ដល់កញ្ចប់ចំណាយគ្រប់គ្រងដល់ការពង្រឹងក្រុមសម្រាប់លោក Sokia ក្នុងរដូវក្តៅ2021នេះអ្នកខ្លះកំពុងមានមន្ទិលរួចទៅហើយចំពោះការវិនិយោគលើកីឡាកររបស់ Menu ដែលបន្ធូរដៃចាយវាយហើយត្រូវបានគិតថានឹងនៅក្រោមកម្រិតរបស់ Man City ច្រើនឆ្នាំទៅមុខទៀតឧទាហរណ៍ជាក់ស្ដែងតើការបន្លាយកិច្ចសន្យាបន្ថែមមួយឆ្នាំទៀតជាមួយខ្សែប្រយុទ្ធចាស់វស្សាអុយរ្គាយ Edinson Cavani ជាការផ្ដល់រង្វាន់ចំពោះឥទ្ធិពលដែលកីឡាករវ័យ34ឆ្នាំរូបនេះមាននៅ Old Trafford ឬក៏ជាសញ្ញាបង្ហាញថា Man U មានបញ្ហានៅតំបន់ប្រយុទ្ធ Cavani ធ្វើបានល្អណាស់ក្នុងជុំទី2នៅរដូវកាល 2020-2021 ប៉ុន្តែអតីតសមាជិក Napoli និង PSG រូបនេះមិនអាចលើកអំរែកប្រយុទ្ធរបស់ Man U តែម្នាក់ឯងបានឡើយហើយក៏មិនអាចរំពឹងទុកលើរូបគេនៃរដូវកាលក្រោយថានឹងជាអធិបុលខ្លាំងចំពោះក្រុមដោយការរំពឹងទុកលើ Harry Kane ដែរ Eric Bailly លេងនៅ Man U 5ឆ្នាំហើយ5ឆ្នាំនេះគ្រប់គ្រាន់ដើម្បីមើលឃើញពីកម្រិតកាយសម្បទារបស់គេដែលរបួសញឹកញាប់ខណៈមន្ទិលក៏នៅតែមានចំពោះសមត្ថភាពរបស់ខ្សែការពារកណ្ដាលជំរឿនជាតិកូឌីវ៉ារូបនេះដែរប៉ុន្តែ Man U បានបន្តកិច្ចសន្យាថ្មី3ឆ្នាំទៀតជាមួយកីឡាករដែលលោក Jose Mourinhoបានទិញមកពី Villarreal មានន័យថាខ្សែការពារកណ្ដាលវ័យ27ឆ្នាំរូបនេះនឹងនៅជាមួយ Menu ដល់ឆ្នាំ2024កិច្ចសន្យាបច្ចុប្បន្នរបស់ខ្សែការពារកណ្ដាល Swiss Victor Lindelof ក៏នៅសល់សុពលភាពដល់ឆ្នាំ2024ដែរចំណែក Phil Jones ដែលមិនបានលេងសោះសម្រាប់ Menu តាំងពីខែមករាឆ្នាំ2020នោះនៅសល់កិច្ចសន្យាដល់ឆ្នាំ2023 Menu ជាក្រុមដែលចាយលុយលើប្រាក់ខែកីឡាករច្រើនបំផុតមួយនៅក្នុងទ្វីបអឺរ៉ុបស្ថានភាពនេះកំពុងលើកជាចំណោទថាតើត្រូវលក់ចេញដើម្បីយកលុយចូលក្លឹបខ្លះឬក៏បង្ខំចិត្តរក្សាទុកកីឡាករដែលលោកសូសៀមានអារម្មណ៍ថាមិនដល់កម្រិតដែលលោកចង់បានដើម្បីប្រជែងជាមួយ Man City ការប្រកួតពាក់កណ្ដាលផ្ដាច់ព្រាត់ Europa League ទល់នឹង Sevilla រដូវកាល 2019-2020 លោកសូសៀបានរងចាំដល់នាទី87ទើបបដូរកីឡាករហើយក្នុងវគ្គផ្ដាច់ព្រាត់ Europa League 2020-2021 ទល់នឹង Villarreal អ្នកចាត់ការ Menu រងចាំរហូតដល់វគ្គថែមម៉ោង15នាទី2ដងទម្រាំសម្រាប់ចាត់បដូរកីឡាករនេះជាផតាងបញ្ជាក់ថាលោកសូសៀគ្មានទំនុកចិត្តគ្រប់គ្រាន់លើកីឡាករបំរុងរបស់លោកថាអាចជួយកែប្រែការប្រកួតឲ្យប្រសើរឡើងបានឡើយចំពោះផលផកបាវិញតើនឹងមានអ្វីកើតឡើងខ្សែបំរើឆ្នើមបរិងរូបនេះនឹងផុតកិច្ចសន្យាជាមួយ Man U ក្នុងខែមិថុនាឆ្នាំ2022គេទទួលបានការសរសើរផងនិងការរិះគន់ផងស្មើគ្នាអ្នកងារមីណូរ៉ៃឡានិយាយថាផកបាសមនឹងទទួលបានកិច្ចសន្យាថ្មីដែលមានប្រាក់ខែសន្ធឹកសន្ធាប់បើមិនអញ្ចឹងទេគេអាចចាក់ចេញពី Menu សម្ដីរបស់លោករ៉ាយូឡាជួនកាលមិនត្រឹមត្រូវទេក៏ប៉ុន្តែការនិយាយលើកនេះប្រហែលត្រូវច្រើនក៏ប៉ុន្តែនៅពេលដែលក្លឹបឲ្យប្រាក់ខែច្រើនកីឡាករក៏ត្រូវលេងឲ្យល្អសមនឹងប្រាក់ដ៏ច្រើននោះដែរ
ប៉ុន្តែការលេងវគ្គផ្ដាច់ព្រាត់ Europa League ទល់នឹង Villarreal Pogba បានបង្ហាញគុណផលដោយទស្សនៈរបស់អ្នកគ្រប់គ្រងមួយចំនួនដែលថាបើគេចាប់ផ្ដើមការប្រកួតមិនបានល្អហើយខ្ញុំសង្ឃឹមថាគេលេងល្អឲ្យសោះពោលគឺពេញការប្រកួតនោះមុខជាគេលេងមិនល្អឡើយករណីនេះពិតជាបានកើតឡើងក្នុងការប្រកួតទល់នឹងក្រុមរបស់លោក United Emery ចាប់ផ្ដើមពុំបានល្អនៅក្នុងដងវគ្គទី1ហើយរហូតដល់ចប់ការប្រកួត Pogba ពុំបានបញ្ចេញឥទ្ធិពលអ្វីគួរឲ្យកត់សម្គាល់ឡើយតើ Pogba ពិតជានឹងបង្ហាញគុណភាពល្អសមនឹងប្រាក់ខែដែល Man U ផ្ដល់ឲ្យឬទេសម្រាប់រដូវកាលក្រោយៗប្រសិនបើក្លឹបសម្រេចចិត្តផ្ដល់លុយធំដើម្បីបន្តកិច្ចសន្យាថ្មីជាមួយគេយ៉ាងនេះជាការសម្រេចចិត្តធំៗដែលលោក Solskjaer ក៏ដូចជាថ្នាក់ដឹកនាំក្លឹប Man U ត្រូវធ្វើការសម្រេច